ประเทศมวยจำนวนได้เมียนฉบับตังรังสำหรับการการกับสินเชียร์ปีการการในขนมประเทศเจ็ดและมวยประดอลไอเนี่ยในสัตว์ตัวบานสินเชียร์โดยสไฟประวัติปีประเทศนูไปคลาอาศัยตะเลอประเทศกำนัดระบอบเนี่ยเนี่ยไอเตรียมเตรียมสินเชียร์ปีปีประเทศเซนได้หัดพอจิจารันขนมนู้วิอาจีประเทศได้อุปมาได้ระบอบเนี่ยบานเกิดหรือเนี่ยบานดูในขนมประเทศนู้อจิจารันฉน้ำหายจางไอประเทศนู้คล้ายจีประเทศหรือก่อจีประเทศได้เนี่ยปรารถนารุ่นการตัวบานสินเชียร์ปีมันแมนจีการในตู้เต๋อสำหรับเนี่ยได้จ้องตัวบานวีนุเตปัจจุบันนี้มีประหารจีแซสประเทศได้จีทอมดามันอนุญาตไอประจีจนมีสินเชียร์ปีนี่คือจีชมูประเทศมวยจำนวนได้ตั้งรังสำหรับการกันกับสินเชียร์ปีประเทศญี่ปุ่นรัฐบาลญี่ปุ่นปราศสินเชียร์ญี่ปุ่นระหูตดาอยู่มาไพ่ปีฉน้ำดำใบสำหรับจัดโดยมีเพียบสมัตรังประสันบาประจีโปรตตัวบานสินเชียร์ปีปีประเทศได้อนุญาตไอมีสินเชียร์ปียงตามฉบับสัญชาติญี่ปุ่นประสันบาสัญชาติที่2ตัวตัวบานในจังหวะอายุ20ถึง22ឆ្នាំบุคคลนู้ตรើជ្រើសរើសសัญชาติ1ในក្នុងរយៈពេល2ឆ្នាំបន្ទាប់ហើយប្រសិនបើមិនអាចសម្រេចចិត្តនៅក្នុងកំឡុងពេលអនុញ្ញាតនេះមានន័យថានឹងបាត់បង់សัญชาติជប៉ុនដោយស្វ័យប្រវត្តិប្រទេសសង្ហបុរីនៅក្នុងប្រទេសសង្ហបុរីសัญชาติត្រូវបានផ្ដល់ឲ្យពីកំណើតសាច់ញាតិជនជាតិសង្ហបុរីការរៀបការនិងការស្នើសុំសัญชาติទោះបីជាប្រទេសសង្ហបុរីសัญชาติ2មិនត្រូវបានអនុញ្ញាតក៏ដោយក៏មានករណីលើកលែងមួយដែរនេះបើយោងតាមរដ្ឋធម្មនុញ្ញរបស់ប្រទេសស្រដៀងគ្នាទៅនឹងប្រទេសជប៉ុនដែរកូនដែលកើតនៅក្រៅប្រទេសដែលមានឪពុកម្ដាយជាជនជាតិសង្ហបុរីហើយទទួលបានសញ្ជាតិនៃប្រទេសកំណើតនោះអាចរក្សាសញ្ជាតិពីររហូតដល់អាយុ21ឆ្នាំប៉ុន្តែពីអាយុ21ឆ្នាំមកត្រូវសម្រេចចិត្តបោះបង់នៅសញ្ជាតិមួយប្រទេសហូឡង់នៅក្នុងប្រទេសហូឡង់សញ្ជាតិត្រូវបានផ្ដល់ឲ្យពីកំណើតសាច់ញាតិជនជាតិហូឡង់ស្មុំកូនការរៀបអាពាហ៍ពិពាហ៍និងការស្នើសុំសញ្ជាតិប្រជាជនហូឡង់អាចកាន់កាប់សញ្ជាតិពីរបានត្រឹមតែអាយុ18ឆ្នាំបន្ទាប់មកត្រូវសម្រេចចិត្តជ្រើសរើសសញ្ជាតិតែមួយគត់វិធីតែមួយគត់ដែលអាចរក្សាសញ្ជាតិពីរបានគឺប្រសិនបើប្រជាពលរដ្ឋនៃប្រទេសផ្សេងហើយអ្នករៀបការជាមួយនឹងជនជាតិហូឡង់ហើយមួយទៀតសម្រាប់ជាជនភៀសខ្លួនប្រទេសនេប៉ាល់នៅក្នុងប្រទេសនេប៉ាល់សញ្ជាតិត្រូវបានផ្ដល់ឲ្យពីកំណើតសាច់ញាតិជនជាតិនេប៉ាល់ការរៀបអាពាហ៍ពិពាហ៍និងការស្នើសុំសញ្ជាតិប្រសិនបើអ្នកមិនមានសញ្ជាតិពីកំណើតឬអាពាហ៍ពិពាហ៍ជាមួយនឹងជនជាតិនេប៉ាល់គឺមានជម្រើសមួយទៀតគឺអ្នកអាចអាននឹងសរសេរភាសាជាតិនេប៉ាល់បានមានការងារនៅនេប៉ាល់រស់នៅក្នុងប្រទេសនេប៉ាល់អស់រយៈពេល15ឆ្នាំឬច្រើនជាងនេះហើយបោះបង់សញ្ជាតិនៃប្រទេសដើមប្រទេសមីយ៉ាន់ម៉ានៅក្នុងប្រទេសមីយ៉ាន់ម៉ាមិនអនុញ្ញាតឲ្យមានសញ្ជាតិពីរដោយគ្មានករណីលើកលែងលើសពីនេះការកើតនៅក្នុងទឹកដីនៃប្រទេសមីយ៉ាន់ម៉ាមិនធានាថាទទួលបានសញ្ជាតិមីយ៉ាន់ម៉ានោះទេយ៉ាងហោចណាស់កុមារត្រូវមានម្ដាយម្នាក់ដែលជាប្រជាពលរដ្ឋមីយ៉ាន់ម៉ាដើម្បីទទួលបានសញ្ជាតិការស្នើសុំចូលសញ្ជាតិមានចំនួនកំណត់ប្រទេសចិនរដ្ឋាភិបាលចិនមិនទទួលស្គាល់សញ្ជាតិពីរនោះទេមែនតែនទៅនៅពេលដែលប្រជាពលរដ្ឋចិនក្លាយជាប្រជាពលរដ្ឋនៃសញ្ជាតិមួយផ្សេងទៀតនោះសញ្ជាតិចិននឹងបាត់បង់ភ្លាមភ្លាមហើយថែមទាំងបានផ្ដល់ផលលំបាកយ៉ាងតឹងរ៉ឹងចំពោះអ្នកដែលបំពានច្បាប់នេះស្ថានទូតចិននឹងធ្វើមុខភាពឯកសារដែលពាក់ព័ន្ធរបស់ជនណាដែលរំលោភច្បាប់សញ្ជាតិចិននឹងមិនអនុញ្ញាតទៅតការចេញចូលប្រទេសចិននោះទេនេះបើយោងតាមការប្រកាសរបស់រដ្ឋាភិបាលចិនប្រទេសឥណ្ឌូនេស៊ីទោះបីជាប្រជាពលរដ្ឋឥណ្ឌូនេស៊ីអាចជាសញ្ជាតិពីរក៏ដោយប៉ុន្តែពួកគេអាចមានសិទ្ធិកាន់កាប់សញ្ជាតិពីរត្រឹមអាយុ18ឆ្នាំប៉ុណ្ណោះបន្ទាប់មកពួកគេនឹងត្រូវជ្រើសរើសសញ្ជាតិឥណ្ឌូនេស៊ីឬសញ្ជាតិផ្សេងទៀតប្រទេសឡាវសញ្ជាតិពីរមិនត្រូវបានអនុញ្ញាតនៅក្នុងប្រទេសឡាវទេមែនតែនទៅការទទួលបានសញ្ជាតិនៅឡាវតម្រូវឲ្យអ្នករស់នៅទីនោះ10ឆ្នាំមុនពេលដែលដាក់ពាក្យសុំសញ្ជាតិបន្ថែមពីនោះអ្នកត្រូវមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដែលកំណត់ដោយរដ្ឋាភិបាលឡាវប្រទេសម៉ាឡាវីប្រជាជនដែលកើតនៅក្នុងប្រទេសម៉ាឡាវីមិនអាចមានសញ្ជាតិពីរបានទេបន្ទាប់ពីអាយុ21ឆ្នាំបច្ចុប្បន្ននេះមានចលនាទាមទារដើម្បីអនុញ្ញាតឲ្យមានសញ្ជាតិពីរប៉ុន្តែគ្មានអ្វីត្រូវបានដាក់នៅលើតុជជែកគ្នានៅឡើយប្រទេសគុយវ៉េតដូចនេប៉ាល់ដែរគុយវ៉េតមិនអនុញ្ញាតឲ្យមានសញ្ជាតិពីរដោយគ្មានករណីលើកលែងសម្ប័យតការស្នើសុំសញ្ជាតិក៏ដោយក៏ត្រូវផ្ដល់សញ្ជាតិតាមរយៈការសម្រេចពិសេសរបស់រដ្ឋាភិបាលលើសពីនេះទៅទៀតសញ្ជាតិត្រូវបានផ្ដល់ឲ្យតាមរយៈការកើតមានសញ្ញាជាជនជាតិគុយវ៉េតរៀបអាពាហ៍ពិពាហ៍ដោយស្ត្រីត្រូវរស់នៅប្រទេសនេះរយៈពេល15ឆ្នាំប៉ុន្តែបុរសដែលរៀបការជាមួយនឹងស្ត្រីជនជាតិគុយវ៉េតមិនអាចចូលសញ្ជាតិបានទេ